ចង់ចង់ចង់វិញបងលីសាន់ព្រោះឲ្យយើងអត់ដែលជួបគាត់ហើយឃើញគាត់កីឡាល្អជើងចាស់ហើយល្អតួយើងចាញ់គាត់ឈ្នះគាត់គឺជាបាត់វិសោធន៍ទេខ្ញុំនឹងស្វាគមន៍សម្រាប់អ្នកមរតកខ្សែក្បាត់លើកទី2ហើយគីងកុងពីខៀតអេលីសានការពីខ្សែក្រវ៉ាត់របស់ខ្លួនបានសម្រេចដោយផ្ដួលធនផានិតឲ្យបោះបង់ការប្រកួតត្រឹមទឹកទី2មានប្រិមម្នាក់គ្រប់ត្រួតជាច្រើននៅលើបណ្ដាញសង្គមចង់ឲ្យមានការផ្គូផ្គងពេជ្រសម្បត្តិឲ្យចូលខ្លួនដណ្ដើមខ្សែក្រវ៉ាត់នេះវិញម្ដងដោយពួកគេអះអាងថានឹងកាន់តែកក្រើកជាក់ជាមិនខានស្របពេលដែលមានការផ្គូផ្គងចង់ឲ្យអ្នកទាំងពីរជួបគ្នាបែបនេះក្របីប្រិយពេជ្រសម្បត្តិបានអះអាងថាខ្លួនក៏មានចិត្តចង់ជួបតទល់ដណ្ដើមខ្សែក្រវ៉ាត់ពីគីងកុងពីខៀតដែរប្រសិនបើមានឱកាសរៀបចំឲ្យជួបដោយសារតែរូបគេចង់សាកសមត្ថភាពជាមួយនឹងរៀមច្បងរួមអាជីពដែលជាកីឡាករមានបទពិសោធន៍ច្រើនឆ្នាំបើអារម្មណ៍ចង់ដែរបងព្រៃយើងអត់ដែរបានឃើញសាកវត្តហ្នឹងស្អាតស្អាតចង់ឃើញដែរចង់ចង់ដែរចង់មួយបងលីសាន់ព្រោះយើងអត់ដែរជួបគាត់ហើយឃើញគាត់កីឡាល្អជើងចាស់ហើយល្អតួយើងចាញ់គាត់ឈ្នះគាត់គឺជាបទពិសោធន៍ដែរសម្រាប់ខ្ញុំធនផលិតគឺគាត់ធ្លាប់ជួបគាត់បងទោះពីមុនលទ្ធផលថាលឿនពេកទទួលយកមិនបានតែបើសិនជាឲ្យជួបសាក្រោយគឺជួបទេបងតែបើបងលីសាន់យើងអាចដែរជួបគាត់ហើយឃើញកីឡាគាត់ល្អហើយយើងតែមានកូនចិត្តចង់ជួបគាត់យើងថ្មីថ្មីចង់ជួបជើងចាស់យកអត់វិសោធន៍ខ្លះទេបងដែលឡៃគីងកុងពីខៀតអេលីសាន់បានឆ្លើយតបភ្លាមៗថាឲ្យតែមានការរៀបចំរូបគេនិងស្វាគមន៍ជានិច្ចចំពោះការចូលខ្លួនមកដណ្ដើមខ្សែក្រវ៉ាត់មួយនេះពីសំណាក់ពេជ្រសម្បត្តិព្រោះកូនសិស្សលោកសុនអេលីតរូបនេះអះអាងថាក៏ចង់ប៉ះអ្នកខាងដែរគីងកុងពីខៀតបានអះអាងថាខ្ញុំនឹងស្វាគមន៍អ្នកមកដណ្ដើមខ្សែក្រវ៉ាត់លើកទី2បងដោយសារបងការពារបានលើកទី1នេះលោកគ្រូថាអាចនឹងមានអ្នកមកដណ្ដើមលើកទី2មិនដែរបងចំណាប់អារម្មណ៍របស់យើងបាទបងបើសិនជាមានអ្នកមកដណ្ដើមលើកទី2ក៏សប្បាយចិត្តបងដោយសារថាខ្សែវត្តគុណខ្មែរយើងចាប់ដើមមានតម្លៃបងបាទលោកគ្រូដូចជាបង្ហាញថាអាចនឹងពេជ្រសម្បត្តិបងបើសិនជាពេជ្រសម្បត្តិមិនដែរបាទសប្បាយចិត្តបងដោយសារថាយើងខ្មែរគ្នាតែបាក់អ្នកខ្លាំងរត់តែល្អបងដូចជាមានហ្វេនហ្វេនចង់ឲ្យជួបច្រើនណាបងចំណាប់ចំណាប់អារម្មណ៍ចង់ជួបទេរីកបាទសម្រាប់លើការពុកគុំលើប្រម៉ូទ័របើសិនជាគាត់ឲ្យជួបជួបលក្ខណៈថាដើមខ្សែក្បាត់ឬក៏វាយដើមមួយធំបើសិនជាមិត្តភាពខ្មែរខ្មែរគឺប្អូនរបស់គាត់បងតែយើងទុកកម្លាំងវាយបត់ទេបាទបើសិនជាមានឱកាសជួបមែនគឺស្វាគមន៍គាត់ជានិច្ចបងបងមានអីថានិយាយផ្ដាំចុងក្រោយទៅក្នុងនាមជាអ្នកការពារខ្សែក្បាត់ទេបងសម្រាប់អ្នកដែលដណ្ដើមទោះបីណាគេក៏ដោយបាទខ្ញុំបាទក៏សូមចូលរួមសុខស្អាតដល់ផានិតបាទគាត់ខំប្រឹងធ្វើអភិមត្តភាពតែកលាករតែនេះមានជាមានចាញ់បាទហើយជាចុងក្រោយសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែស្រឡាញ់និងគាំទ្រនិងលើកទឹកចិត្តរបស់ខ្ញុំបាទរហូតមកបាទខ្ញុំមលីតសាន់មកធ្វើឲ្យបងប្អូនខកម្ដងឡើយ
ខ្ញុំនឹងស្វាគមន៍សម្រាប់អ្នកមរណាខ្សែក្រវ៉ាត់លើកទី2ជួបវិញការប្រកួតដណ្ដើមខ្សែក្រវ៉ាត់នេះស្ថាបនិកគុនខ្មែរអូស្ត្រាលោកសុនអេលីធ្លាប់បានបញ្ជាក់កាលពីមុនប្រកួតរវាងអេលីតសាននិងធុនផានិតថាក្នុងចំណោមអ្នកទាំងពីរប្រសិនបានដណ្ណាក្រងខ្សែក្រវ៉ាត់លោកអាចនឹងរៀបចំឲ្យក្របីព្រៃពេជ្រសម្បត្តិចូលដណ្ដើមក្នុងកម្មវិធីគុនខ្មែរអូស្ត្រាវគ្គ6នាពេលខាងមុខនេះប៉ុន្តែថ្មីថ្មីនេះលោកបានអះអាងថាកម្មវិធីគុនខ្មែរអូស្ត្រានឹងលែងមានវគ្គ6ទៀតហើយប្រសិនបើគ្មានដៃគូសហការគណៈកម្មវិធី5វគ្គកន្លងទៅលោកត្រូវប្រើប្រាស់ថវិកាផ្ទាល់ខ្លួនរហូតគូរំលឹកថាខ្សែក្រវ៉ាត់របស់អេលីតសានដែលកំពុងគ្រងបច្ចុប្បន្នគឺទទួលបានក្រោយឈ្នះវ៉ាន់វឿនក្នុងវគ្គផ្ដាច់ព្រាត់ក្នុងកម្មវិធីគុនខ្មែរអូស្ត្រាវគ្គ4ប្រកួតលក្ខណៈម៉ារ៉ាតុនខណៈរូបគេក៏ទើបនឹងការពៀកខ្សែក្រវ៉ាត់នេះបានពីធុនផនិតដែរYeah.
បងគួសរអលេចាក់ណែទេបន្តការប្រកួត